សួស្តីលោកស្រីនិងកញ្ញាពុកម៉ែបងប្អូនជាទីមេត្រីនេះគឺយើងត្រឡប់មកវិញជាមួយនឹងហ្គេមកុមារភាព Age of Empires ពាក់2អានេះគឺចេញ definitive edition នេះគឺចេញឡើងវិញគេស្រីសម្រាប់មនុស្សជំនាន់ថ្មីសម្រាប់អ្នកដែលអត់ដែលលេងពីមុនមកចូលតែមួយខ្ញុំទាំងអស់គ្នាហ្គេមនេះលេងតាំងជំនាន់ហៀសបោនេះវាយមួយកុំព្យូទ័រលេងមានតបខ្មែរហ្នឹងទេអ្នកកប់សេរីវាយមួយចិនមួយខ្មែរឈួតដាក់ធម្មតាអូខេតានៅឃើញអាការលេងហ្គេមទៅកន្លែងកុំព្យូទ័រជំនាន់មុន1ម៉ោង600លេងម៉ូនីទ័រអាធំហ៎បើកម៉ូនីទ័រចឹងចាស់3ដៃមកច្បាស់រូបមកអែមនេះមើលឲ្យប្រទីខ្ញុំជួយមកនៅកាហ្នឹងណាហ្គេមនេះគេតំចេញមកប្រហែលថ្ងៃផ្លិច control ហ៎ខានលេងយូរហ៎ខ្ញុំអូខេត្រាំច្រើនអូខេអរគុណច្រើនបាទត្រឹមត្រូវភ្លាមភ្លាមខ្ញុំនឹងភ្លាមភ្លាមស្លៃមិនមែនដូចខ្មែរនិយាយដូចប្រាំងនិយាយមិនមែនអ្នកប្រមូលណាអ្នកប្រមូលស្លាយនេះ Google Translate ដូចគំធាពាក្យបញ្ជាជ័យវិហ្គេមនឹងមានយកខ្មែរមកបញ្ចូលស្លាយអត់ណាយកពីណាមកស្លាយនេះមើលឲ្យតិចនិចលេងកាលពីក្មេងអង្គុយលេងអាពួកហ្គេមបទាតបតាំងពី Yuri Battleram Age of Empire 2ហើយវគ្គ3ក៏លេងណា Rise of Nation Rise of Legion សម្បុកនេះនៅខាងក្រោយខ្នងបាទភ្លាមភ្លាមយកទៅសាកកប់សេរីយីមែនញាក់សំសងមែនលេងហ្គេមមកប្រយោជន៍ណាអាណាចាក់ផ្សេងគេឲ្យជៀមគេឲ្យជ្រូកដល់ពេលខ្មែរឲ្យក្បីត្រឹមត្រង់ភ្លាមខ្ញុំនឹងត្រឹមត្រង់មិនទេភ្លាមញាក់ខ្ញុំនឹងខ្មែរយើងធ្វើស្រែយល់ហើយញាក់សំសងអេសុស្ដីអេសុស្ដីអីក៏នេះមកផ្អែមហ៎ចាត្រឹមត្រូវអូខេអូមានអូខេទៀតចាខ្ញុំដីស្លាញ់ទៅណាគេឲ្យខ្មែរបរានគេស្លៀកពាក់អញ្ចឹងដែរអត់យកហឺយកប្រទេសណាគេអញ្ចឹងគេឲ្យអញ្ចឹងអស់នេះដូរតពអហ៎ត្រឹមចាចាំមានមកខ្ញុំនឹងធ្វើវាអូខេខ្ញុំនឹងធ្វើវាអីបោះប្រែធ្វើអីឯងម៉ែមួយសុំតោះខ្ញុំខ្ញុំធ្វើលេងចូលមកកោលេងហ្នឹងពួកនេះខ្ញុំធ្វើស្អីវាណាប្រទីខ្ញុំដាក់ standard ណា difficulty អត់ទេដាក់បាយកន្លែងលេងចាញ់វាធ្លាប់លេងដាក់បាយដាក់កាមុនសង់តបបង្កើតតបម៉ែវាលឿនដូចផ្ទះលឿនជាងកដៅកាត់កូននេះលេងមិនតាន់មានណាចាស្លាយណាខ្មែរយើងសម័យមុនគឺសាហាវយើងធ្វើស្រូវកន្លែងណាអាកាសនេះមកដីចង់ធ្វើស្រូវលើកពូភ្នំឲ្យលឹងផើសក៏បានដែរនេះអស់ចាហើយវារងរឿងខ្ញុំវាជឿនលឿនហើយខ្មែរសម័យមុនអញ្ចឹងវាជឿនដូចសលេងផនហាប់ផនហាប់ community វាភ្លាមភ្លាមខ្ញុំនឹងភ្លាមបាទខ្ញុំនឹងបាទខ្ញុំងងថងខំថងថងបាទនិយាយស្អីហ៎ភ្លាមខ្ញុំនឹងញាក់សងសងអ្នកសងសង Samsung នេះប្រកាច់អាដាបើកបែបអើម្នាក់ចង្កាក់កាច់ដេញវាយគ្នាធ្វើសើឲ្យពេញមកប្រទេសមកគេជាប់វិកត្រឹមត្រញាក់ខាប់អូអ្នកខាប់អូខាប់អូនោះស្អីគេផ្ទះខ្មែរសម័យមុនផ្ទះអារ៉ាប់មើលដាក់ស្អីគេនេះនៃធានខ្មែរយើងណែមើលហើយជុំជុំនឹងទៅបាទជុំមានអាក្រោះទៀតការពីក្រោះភ្លើងទៀតបាទពីបាទជុំនឹងទៅត្រឹមត្រង់ខ្ញុំប្រាប់អត់លេងសៅឯណាមកប្រទេសសើសើ
ឃើញសែសាហាវគេមានណាខ្លាំងនេះខ្មែរទេនោះបងប្រាញ៉ាតែគេបាទទៀតអញ្ជើញជុំជុំនឹងទៅបាទទីជុំជុលបាទទីជុំនឹងទៅបាទទីជុំនឹងទៅជុំជុលចាអ្នកជីករ៉ែអ្នកជីករ៉ែមកហើយបន្តិចហើយបងនេះចូលរបាយទេកោបងបន្តិចមកជុំនឹងជុំជុំនឹងទៅគោមុខត្រីមាវុធត្រីមាវុធវេលុកបាយបើទៀតអញ្ជើញមានសាហាវគេជុំជុលបាទទីជុំជុលនេះបងប្រែមធ្វើគេនេះបាទជុំនឹងទៅជុំជុលបាទទីជុំជុលបាទទីជុំនឹងទៅជុំជុលអូកលាងគេបាទទីជុំនឹងកងកម្លាំងលេខ1ចូលវាយដាក់វាវាយវាបាទជុំបាទទីជុំជុលបាទជុំជុលជុំនឹងទៅបាទជុំនឹងទៅជុំជុលជុំជុលចុះទៅសាហាវគេសាហាវគេស្អប់អាហ្គេមហ្នឹងថាផ្ទះវាតាន់ណាវាយងាយខ្ទេចណាបាទតើសោះម៉ែធ្វើវាយប្រេនេះមែនទេមកវាយអត់ឈឺទេពាកជុំនឹងបាទទីជុំនឹងអាអាហ្គេមជំនាន់មុនមកឥឡូវចាអាធ្វើឡើងវិញនេះដែរគេរក្សាលំនាំដើមឲ្យយល់ហ្នឹងចាលោបាទរានញ៉ាតើវាយប្រេខ្ទេចណាគ្រេប្រហែលនេះអីពាកជុំជុំជិះបោះហ្នឹងភ្លើចៃពីចូលយើងវាយអឺបោះនេះដាក់ normal សោះហ្នឹងមិនដាក់ easy ទេលោបាទរានញ៉ាប្លីងស្បាញាក់សាំងសងអូកាប់សេរីអីនោះផ្ទះខ្មែរហ្នឹងអីមើលមិញស្មាវ៉ៃគីងអឺឡោដែរមិញចាញ់ឯណាស៊ីហៀងគេចាញ់មកឡោដែរអីអញសេដ្ឋកិច្ចចិនមួយខ្មែរអាណាខ្លាំងជាងខ្មែរខ្លាំងជាងអ្ហាមើលហើយមើលពងអ្ហាអឺមកឡើងក្លីបមកឡើងអែមមកនេះអឺផ្ទះជាតិមែនបាទខ្ញុំនឹងបាទភ្លេងយូរត្រខ្ញុំអាកាយខ្ញុំលេងចំណន់មុនដល់មិញខ្មែរលេងណាតំលេងលើកទី1នេះនឹងមិនមកណែដឹងរឿងតបមិនចេញមករឿងមិនទេណែណែអូឡង់កាប់ចេញណែរហັດតកណែណែឃើញខ្មែរឃើញជឿនលឿនយ៉ាងហ្នឹងសម័យមុនណាវិវត្តខ្លាំងណាខ្ញុំលេងណាចង់ចូលប្រទេសណែស៊ីប៉មកណែថ្មលេងសាមអញ្ចឹងតែមកលេងសាំង Wonder សាំង Go មានណែខ្ញុំលេងណែកងតបបានប្រាប្រាមានទៀតបាទអាប់ដេតមកកលាក់ទៀតយោយិនយុនប្រើប្រាស់យិនយុនដល់ហើយឧបករណ៍វាយផ្ទះខ្ញុំនឹងអូខេត្រឹមចាអូខេមាននៅក្នុងវចនានុក្រមសម្ដេចជួនណាដែរចាំមើលខ្មែរដូចាំមើលមើលអូកាប់ស្រីម៉ែអត់ឡែនមើលចេញភាសាទៅហ៎អឺឡងអែមកាប់មិនមានតម្លៃទេណែអឺមកឡើងកាប់សេរីត្រីមដែលសំខាន់មនុស្សកៅនៅដែរខ្ញុំត្រឹមត្រូវអត់មានវត្តកៅវិវត្តអីនេះមានវត្តទេមានប្រសាងទេជប់សិនអូខេ University អឺម៉ែអ្នកសាងសង់វាបាញ់បាទខ្ញុំនឹងរៀងមកអែមភ្លីមភ្លីមមានណាលោកយើងខ្មែរនេះមកក្នុងមកក្នុងតបទាំងអស់នេះត្រឹមត្រូវមើលមកអូអែមដឹងកោហ៎ដាក់កដាហើយចូលមកបាញ់ឲ្យអស់មកបាទខ្ញុំនឹងយកតែមិនចូលច្បាំងមកឯងមានចាញ់អាណារែមើលតបខ្មែរនេះប្រសាងប្រសាងកលាំងឈាមជិះរៀងមិនប្រសាងហ៎
តែចៃសាំងប្រទេសចូលក្នុងអាកាសមិនតន់ចូលវាយវាមិនចាំដែរនេះមកតម្រៃខ្មែរយើងប៉ុណ្ណានេះជិះបោះឈ្មោះតែចូលដែរម៉េចខ្ញុំនឹងទីខ្ញុំនឹងបាទទីចូលវាយទៀតបាទទីមិនតន់ដាក់លេខដៃសូបោបានហើយទៀតបាទញ៉ាំខំទីសូស្តាត្រីមត្រអូញ៉ាំសាំងសងកប់ម៉ាបាទសាំងសុភីបាទទៅចូលសាំងនេះសាំងឲ្យហើយសាំងសងអេតើតើតើគ្នាចូលវាយប្រទេសគេអេផ្លិចមើលអេបោះឈួតហេអូម៉ាក់ថ្លែងសង់អីហើយទេវ៉ុនដឺហ្នឹងហើយគ្នាមកម្នាក់ម្នាក់ពួកអាដែងទៅជួយសង់ព្រីមព្រីមញាក់សង់សងញាក់សង់សងសង់ហើយសិនខ្ញុំនឹងទៅនេះប្រសាងតែអឺម៉ែថ្លៃចេះតែមានណាភ្លីមភ្លីមអើយសៅសុកសិនហើយចាំមើលតិចទៅហើយសង់ផ្ទះពីរទៀតផ្ទះពីរទៀតមកកាច់ចាំមើលស្រែតបខ្ញុំហ្មងចាំមើលពណ៌នេះលេខ1បាទខ្ញុំយល់បាទខ្ញុំនឹងទៅខ្ញុំយល់លេខ2ពណ៌ព្រួយទៀតបញ្ជាបាទខ្ញុំនឹងទៅបាទទីព្រួយលេខ3ខ្ញុំយល់ខ្ញុំនឹងទៅពណ៌នេះព្រួយមែនលេខ3បាទខ្ញុំនឹងទៅតើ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 កុំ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 ពណ៌នេះទៅម្ដុំពណ៌នេះទៅម្ដុំសម័យទៅម្ដុំទៅទៅទៅកុំឈួរជើងកុំឈួរជើងគេរៀបចំក្បួនតបយល់ទេបាទពីបាទសំមកតាមជុំជុំជុំនឹងទៅពណ៌នេះលេខ4នំញ៉ាំត្រឹមតាជប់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 កុំតោះណាចូលវាយចូលវាយកុំតោះចូលវាយចូលបោះៀបចាំកូនតោះមិនចូលបោះមកជុំនេះបោះនេះតោះចូលបោះនេះចូលអាបោះព្រួនចូលបោះនេះបាញ់ទៀះវាត្រីត្រោលោកបងណានយ៉ាអើហេណាណាកងតោះបែរមកចូលយកមកវាយเออมันโจ้มั้งจ้ะเปียกจมมันจะมาโจ้ไอ้เบี้ยซะเนี่ยเวลุกโบมุกยกตัวซ่าสาหาวยังก่อนบายยังเกมมาสตรองซีซั่นที่8ไว้ประเทศมึงอันนี้ดิจะเป็นกองทัพนะบ่าวชูดิไปนะประเทศนะกองทัพไอ้สิบ่จนบ่ายបាទ3មកវត់ទៅតែខ្លាំងទៀតបាទវាយមើលរងវាយមើលអត់ទេណា3មកវត់ទៅចាំនេះឈ្នះបាត់ហើយគ្មានបាននេះនេះអូឡើងស្អាតដែរឃើញឃើញឡយឃើញខ្មែងឡយហ៎ឆ្នាំ198មកប្រទាយគ្នាវាកថាអាចសុតអត់មានស្អីបើណា